ងាររកប្រាក់ជាការលំបាកស្រីខំឥតស្រាដោះស្រាយបញ្ហាធ្វើដោយអត់ធន់រីករាយចិន្តាដែលស្រីគិតថាប្តីខ្លួនស្ម័គ្រស្មោះពុំដែលរំលឹកគុណខ្លួនឯងឡើយខំប៉ុននឹងហើយនៅតែចន្លោះស្វាមីពុំយល់ចិត្តប្រពន្ធសោះលួចលាក់លេះឡោះរួមរាក់អ្នកផ្សេងការងារស្ត្រីឯងគ្មានអ្វីធ្ងន់ទេតែគ្មានទំនេរតែក្នុងមួយថ្ងៃបងជូតសម្អាតបោកគង់ញាប់ដៃដាំស្លកាយខៃសម្រាប់គ្រួសារការងារច្រើនពិតណាស់អើយស្រីអិនសំណាងប្រួងអិនផងតាងអើយផលនៃកិច្ចការលៀងចានដល់ឆ្នាំងអត់មានក្លឹមសាធ្វើមហូបមើអើយអើហូបអង្គមានសល់ជាតិជាស្ត្រីអើយមានភ័យច្រើនយ៉ាងបើមានសំណាងអើយអាចធូរកង្វល់ពេលជួបវិបត្តិបន្សាត់តាមខ្យល់ពេលមានអើយកង្វល់គិតតាមធម្មតាកាលនៅផ្ទះស្លឹកអើយដំបូលថ្លុងធ្លាយកិតថាមិនងាយអើយរកប្តីដូចបងបាំងភ្លៀងឲ្យអកូនត្រកងភ្លៀងយប់ម៉ែអើយម្ដងម្ដងបងអិតនិនត្រីក
ាលនៅនឿយអត់ណាអើយកំសត់ក្រីក្រមានចិត្តណៃស្មងសអើយដល់គ្នានឹងគ្នាក្រោយពេលរកបានមានទ្រពធូធីបែផ្លេចញើអើយភង្រយីទៅមានស្រីថ្មីមានប្រាំងសម្បោអើយផ្លាប់ដោប្រពន្ធនិងជីតេរនណាអើយរបងស្ត្រីកូនឈឺយប់ស្ងាត់ណាបាត់ស្រមោលប្តីធ្វើឲ្យអើយទ្រូងស្រីចាំបែងពេកក្រៃតែទងយ៉ាងណាអើយស្រីអិនតូនត្អែកំរៀងអើយសាសនាអើយថែគុណតម្លៃប្រងបានកិត្តថាប្តីជាម្ចាស់ថ្លៃទីពឹងអើយអាស្រ័យរបងគ្រួសារហើយទីពឹងស្រីរបងគ្រួសារ